បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះវិលមកជួបគ្នាសាជាថ្មីជាមួយខ្ញុំបាទបូរីបាទហើយថ្ងៃហ្នឹងខ្ញុំនឹងបកស្រាយសំណួររបស់បងប្អូនទាំងអស់គ្នាដែលតែងតែសួរខ្ញុំថាអហេតុអ្វីគេចាំបាច់ប្រើ disjoncteur ធម្មតាផង disjoncteur ឆក់លោតផងតើយើងដាក់តែ disjoncteur ឆក់លោតបានអត់ហើយយើងដាក់តែ disjoncteur ធម្មតាបានអត់អញ្ចឹងសម្រាប់សំណួរមួយនេះខ្ញុំនឹងបកស្រាយជូនបងប្អូនទាំងអស់គ្នាហើយអសម្រាប់បងប្អូនទាំងអស់គ្នាដែលចង់ឲ្យខ្ញុំpromote នៅវីដេអូក្រោយសូមបងប្អូនទាំងអស់គ្នា comment នៅក្នុងក្នុងវីដេអូនេះបាទព្រោះប្រហែលថ្ងៃមុនខ្ញុំបាន post នៅក្នុង channel ខ្ញុំថានឹងជួយ promote ជូនបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ឲ្យខ្ញុំ promote បាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាច comment ខាងក្រោមវីដេអូហ្នឹងហើយកុំភ្លេចជួយ like និង share វីដេអូនេះម្នាក់មួយផងដើម្បីឲ្យបងប្អូនដែលគាត់ធ្វើពាក់ព័ន្ធជាមួយនឹងបច្ចេកទេសអញ្ចឹងគាត់ចង់ឲ្យខ្ញុំជួយ promote នៅ channel របស់គាត់បាទអញ្ចឹងអសម្រាប់បងប្អូនដែល comment នៅខាងក្រោមខ្ញុំនឹងយក promote រៀងរាល់មួយអាទិត្យម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ comment ខាងក្រោមវីដេអូហើយកុំឲ្យខាតពេលយូរយើងទៅទស្សនាវីដេអូនេះទាំងអស់គ្នាតោះបាទ OK បងប្អូនទាំងអស់គ្នាបាទអញ្ចឹងចំពោះ disjoncteur 3គ្រាប់ហ្នឹងនៅវីដេអូមុនបងប្អូនទាំងអស់គ្នាប្រកាសជាបានឃើញហើយមានឆក់លោតអាប្រភេទល្អនេះមួយហើយឆក់លោតធម្មតាមួយហើយនឹង disjoncteur ធម្មតានេះមួយ disjoncteur mechanic បាទអញ្ចឹងថ្ងៃហ្នឹងយើងមកតេស្តមើលទាំងអស់គ្នាបាទនេះខ្សែព្រីដែលខ្ញុំតចេញពីទូភ្លើងខាងលើហ្នឹងបាទហើយយើងមាន disjoncteur នៅខាងលើនេះមួយទៀតបាទ disjoncteur នេះវា32អាំពែហ្នឹងហើយអញ្ចឹងនេះខ្សែខ្ញុំតចេញបាទ OK បាទអញ្ចឹងយើងឃើញថាអំពូលយើងវាភ្លឺបាទនឹងអំពូលខ្ញុំដាក់ជាអំពូលសញ្ញាណាបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងតេស្តបង្ហាញជូនបងប្អូនទាំងអស់គ្នាពីការគប់សៀគ្វីតើ disjoncteur ឆក់លោតហើយនិង disjoncteur ធម្មតាវាខុសគ្នាត្រង់ចំណុចណាខ្លះ OK បាទអញ្ចឹងវីដេអូមុនយើងតេស្តជាមួយការជ្រាបចរន្តបាត់បាត់ភ្លើងការឆក់មកលើរូបរាងកាយរបស់មនុស្សយើងបាទអញ្ចឹងថ្ងៃនេះយើងមកតេស្តមើលជាមួយការគប់សៀគ្វីតែបងប្អូនទាំងអស់គ្នាចំណាំហៅថាផ្ទុះសេផ្ទុះសេហ្នឹងបាទឥឡូវយើងមើល disjoncteur ហ្នឹងសិនបាទ disjoncteur នេះវាមានទំហំភ្លើងមុនវា40អាំពែបាទនេះឃើញទេ40អាំពែបាទនេះប្រភេទឆក់លោតបាទចំណែកឯ disjoncteur នេះវាមានទំហំភ្លើងមុនវា10អាំពែបាទនេះ10 10C ហ្នឹងបាទហ្នឹងហើយហើយចំពោះអា disjoncteur ធម្មតានេះវាមានទំហំភ្លើងមុនវា32អាំពែបាទតោះឥឡូវកុំឲ្យខាត់ពេលយូរយើងដាក់វាដោតតេស្តជាមួយដូចនេះទាំងអស់គ្នាបាទអញ្ចឹងដូចយើងតអញ្ចេះបានន័យថាយើងគួបវាបាទយើងគួបជើងទាំងពីរនេះវាចប់គ្នាបាទអញ្ចឹងខ្សែតែមួយខ្សែយើងតអញ្ចេះយើងគួបវាចូលគ្នាដើម្បីយកដូចហ្នឹងមកតេស្តជាមួយព្រីនេះតេស្តជាមួយព្រីហ្នឹងអញ្ចឹងកាលណាយើងបើកភ្លើងមកយើងដោតដូចនឹងចូលវាស្មើនឹងគប់សេគ្វីហើយស្មើនឹងទុះសេបាទស្មើនឹងភ្លើងខ្សែ neutre និងខ្សែហ្វាហ្នឹងប៉ះគ្នាបាទប៉ះគ្នាវាស្មើនឹងទុះសេ OK តោះហើយចាំមើលពេលដែលយើងដោតតេស្តវាមានបញ្ហាអ្វីកើតឡើងហ្នឹងហើយ OK បាទអញ្ចឹង disjoncteur នេះនៅល្អណាបាទឃើញចុចទៅនៅ load ហ្នឹងចុចតេស្តអញ្ចឹងនៅ load ដែរ OK បាទតោះឥឡូវយើងដោតចូលព្រីហើយយើងចាំមើលទាំងអស់គ្នាចាំមើលជាមួយនឹងពូលសញ្ញាហើយនឹងជាមួយនឹងដូចនេះ OK អញ្ចឹងខ្ញុំកាច់វាចេះតិចឲ្យស្រួលមើលហ្នឹងហើយតោះឥឡូវខ្ញុំដោតចូលបាទឃើញទេបាទឃើញទេឃើញថាវាដាច់ភ្លើងបាទវាលោតដាច់ភ្លើងបាត់ហើយប៉ុន្តែ disjoncteur យើងនេះអត់លោតទេបាទឃើញទេអត់លោតទេនៅធម្មតានៅបើកធម្មតាប៉ុន្តែភ្លើងខាងលើនេះលោតដាច់ហើយបាទនេះ disjoncteur 32អាំពែដែលគ្រប់គ្រងលើខ្សែពណ៌ក្រហមហ្នឹងគឺវាលោតដាច់បាទឃើញទេបាទអញ្ចឹងឆក់លោតយើងនៅធម្មតាហ្នឹងហើយមូលហេតុអីបានវាអត់លោតបាទមូលហេតុដោយសារត disjoncteur ប្រភេទហ្នឹងវាមានពែរបស់វាធំធំបាទពែធំធំគឺវាមានចាប់ពី25ឡើងបាទអញ្ចឹងកាលណាអា disjoncteur គ្រប់គ្រងពីខ្សែខាងលើនេះវាតូចជាងអំពែរបស់វានេះអញ្ចឹងអាខាងលើវាត្រូវលោតផ្ដាច់បាទប៉ុន្តែអានេះអត់លោតទេប៉ុន្តែបើឆក់មនុស្សវិញគឺអានេះត្រូវលោតបាទនេះត្រូវលោតឥឡូវអត់លោតវិញបាទអញ្ចឹងនេះជាមូលហេតុមួយចំណុចដែលគេប្រើ disjoncteur ធម្មតាហើយនិង disjoncteur ឆក់លោតបាទតោះឥឡូវយើងមកមើលប្រភេទធម្មតាមួយទៀត OK បងប្អូនទាំងអស់គ្នាឥឡូវយើងបានតវាចូលអា disjoncteur កដាលរួចហើយបាទអញ្ចឹងមិញយើងតេស្តជាមួយនេះឥឡូវយើងតេស្តជាមួយអាប្រភេទធម្មតានេះម្ដងបាទអញ្ចឹងយើងតដូចគ្នាឃើញទេបាទឥឡូវខ្ញុំសូមបើកភ្លើងសិន OK បាទឥឡូវរៀងល្ងិតទៀតបងប្អូនណាបាទដោយសារតម៉ោង6ជាងហើយបាទតោះឥឡូវយើងបើកវាតេស្តសាកមើលបាទអញ្ចឹងឃើញ disjoncteur ហ្នឹងនៅធម្មតានៅល្អបាទចុចតេស្តនៅលោត ហ្នឹងហើយឥឡូវយើងដោតតេស្តដូចអា disjoncteur ឆក់លោតនេះចឹងយើងចាំមើលតើអាហ្នឹងវាលោតអត់ហ្នឹងហើយតោះបាទឃើញទេបាទឃើញទេគឺលោតបាទលោតផ្ដាច់បាត់ហើយបាទគឺលោតឃើញទេលោតចុះបាត់ហើយហ្នឹងហើយអាលើក៏វាលោតដែរហ្នឹងហើយនេះជាមូលហេតុមួយទៀតដែលគេប្រើជាមួយនឹង disjoncteur 2បាទគេប្រើ2ប្រភេទធម្មតាចេះមួយហើយប្រភេទឆក់លោតមួយមូលហេតុតែប្រភេទឆក់លោតនេះលោតបាទដោយសារតែប្រភេទធម្មតានេះវាមានអំពែរបស់វាតូចបាទអំពែរបស់វាតូចបាទវាត្រឹម10អំពែអញ្ចឹងវាលវាក្នុងការលោតកាត់ផ្ដាច់ circuit ពេលដែលគប់ circuit បាទក្នុងករណីមួយហ្នឹងគឺគេតម្រូវឲ្យប្រើ disjoncteur ប្រភេទធម្មតាមួយប្រភេទឆក់លោតមួយដូចគ្នាបាទបើក្នុងករណីប្រភេទនេះវាខូចវាអត់លោតអញ្ចឹងវាអាចលោតអាប្រភេទធម្មតាហ្នឹងហើយប៉ុន្តែបើក្នុងករណីជ្រាបចរន្តឬឆក់មនុស្សគឺប្រភេទឆក់លោតនេះគឺវាដឹងតែលោតហ្មងបាទ OK បាទឥឡូវយើងតេស្តជាមួយឥឡូវយើងតេស្តជាមួយ disjoncteur នេះម្ដង OK បងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានភ្ជាប់ខ្សែភ្លើងវាដូចគ្នាបាទបានភ្ជាប់មកប្រភេទ disjoncteur ធម្មតាវិញហើយបាទឥឡូវយើងបើកភ្លើងវិញមកឥឡូវរឿងល្ងិតហើយខ្ញុំសូមបើកផ្លាស់បន្តិចបាទយើងបើកភ្លើងបាទអញ្ចឹងយើងមើលអាំពែវានេះម្ដងទៀតបាទអញ្ចឹងខាងលើនេះបាទវាមានទំហំភ្លើង32អាំពែបាទនេះខ្សែបញ្ចេញទៅបាទអញ្ចឹងយើងបើកភ្លើងមក OK បាទអញ្ចឹងយើងមើលខាងក្រោមបាទយើងមើលខាងក្រោមបាទខាងក្រោមនេះក៏វាមានទំហំភ្លើង32អាំពែដូចគ្នាបាទហ្នឹងហើយយើងតឥឡូវយើងតេស្តមើលជាមួយធម្មតាហ្នឹងដែលមានបញ្ហាគប់ circuit ឬក៏ផ្ទុះសេខ្សែឆ្លងជាប់គ្នាត្រង់ចំណុចណាតើ disjoncteur នេះហើយនិង disjoncteur ខាងលើអឺវាមួយណាលោតមួយណាមិនលោត OK តោះឥឡូវយើងទៅតេស្តមើលទាំងអស់គ្នាបាទឥឡូវយើងឃើញថាមានភ្លើងមកហ្នឹងហើយបាទខ្ញុំកាច់ភ្លើងបើកបាទឥឡូវយើងចាំមើលហ្នឹងចាំមើលចាំមើលដូចយើងហើយចាំមើលជាមួយនឹង disjoncteur នោះបាទ1 2បាទឃើញទេបាទឃើញទេ OK ឃើញថាវាលោតបាទអញ្ចឹងក្នុងករណីទុះសេក្នុងករណីគប់ circuit គឺវាបែបហ្នឹងបាទវាលោតហើយអាខាងលើនេះក៏លោតដែរបាទឃើញទេបាទអញ្ចឹងវាលោតពែប៉ុនគ្នាមែនប៉ុន្តែវាលោតដូចគ្នាបាទឃើញទេបាទនេះជាមូលហេតុដែលគេប្រើ disjoncteur ធម្មតាមួយ disjoncteur ឆក់លោតមួយបាទហើយឆក់លោតបងប្អូនទាំងអស់គ្នាអាចប្រើអាប្រភេទ LS នេះក៏បានដែរវាតម្លៃវាគួរសមហ្នឹងហើយតម្លៃវាគួរសមប៉ុន្តែអាយុកាលវារៀងខ្លីជាងនេះបន្តិចបាទហើយវាលោតតែ3 4ដងវាអាចនឹងខូចបាទព្រោះអានេះវាមិនងាយទេបាទហ្នឹងហើយបាទនេះវារៀងថ្លៃបាទអញ្ចឹងដើម្បីបង្កើនសុវត្ថិភាពនៅក្នុងផ្ទះរបស់បងប្អូនទាំងអស់គ្នាឲ្យមានកម្រិតការពារកាន់តែខ្ពស់គួរតែដាក់ disjoncteur ធម្មតាមួយហើយនិង disjoncteur ឆក់លោតមួយហើយចំពោះ disjoncteur ធម្មតាយើងដាក់ឲ្យត្រូវជាមួយនឹងមុខកាត់ខ្សែឲ្យត្រូវជាមួយនឹងអានុភាពដែលយើងចេញមកប្រើប្រាស់បាទហ្នឹងហើយហើយចំពោះ disjoncteur ឆក់លោតគឺគេអត់មានផលិតមកទៅតាមកម្រិតកម្រិតអឺច្រើនលំដាប់ដូចប្រភេទ disjoncteur ធម្មតាទេបាទ disjoncteur ឆក់លោតគឺអំពែរបស់វាវាមានចាប់បើប្រភេទនេះវាមានចាប់ពី10អំពែនេះឡើងបាទហ្នឹងហើយបើប្រភេទនេះវាមានចាប់ពី25ឡើងបាទអញ្ចឹងវាអត់មាន6អំពែ10អំពែអីដូច disjoncteur ធម្មតាទេបាទហ្នឹងហើយអញ្ចឹងម្ល៉េះហើយបានគេត្រូវប្រើប្រភេទធម្មតាមួយដើម្បីតម្រូវជាមួយអានុភាពដែលយើងប្រើប្រាស់ឧទាហរណ៍ថាយើងប្រើតែ10អំពែបាទអញ្ចឹង disjoncteur ឆក់លោតបើយើងដាក់ប្រភេទល្អវាអត់មាន10អំពែទេបាទអញ្ចឹងយើងត្រូវដាក់ disjoncteur ធម្មតា10អំពែមួយគ្រាប់ដើម្បីការពារក្នុងករណីផ្ទុះសេក្នុងករណីគប់ circuit បាទហើយយើងដាក់ឆក់លោតអា25អំពែអាល្អនេះមួយគ្រាប់ដើម្បីការពារក្នុងករណីជ្រាបចរន្តឆ្លងតួឬក៏ឆក់មកលើតួខ្លួនរបស់មនុស្សបាទម្ល៉េះហើយគឺគេត្រូវប្រើធម្មតាប្រភេទធម្មតាមួយប្រភេទឆក់លោតមួយហ្នឹងហើយអញ្ចឹងវីដេអូខ្ញុំថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់បាទហើយនឹងពេញចិត្តនៅវីដេអូមួយនេះបាទហើយវីដេអូនេះខ្ញុំធ្វើមិនសូវជាល្អប្រហែលទេដោយសារតែមានពេលខ្លីពេកបាទឥឡូវដល់ម៉ោងចូលធ្វើការទៀតហើយបងប្អូនណាបាទអញ្ចឹងបើមានត្រង់ចំណុចណាខ្វះខាតសូមបងប្អូនទាំងអស់គ្នាអធិស្ឋានផងហើយបើមានចម្ងល់ត្រង់ចំណុចណាសូមបងប្អូនទាំងអស់គ្នា comment នៅខាងក្រោមវីដេអូបាទហើយកុំភ្លេចបងប្អូនដែលចង់ឲ្យខ្ញុំ promote សូមចូល comment នៅខាងក្រោមវីដេអូបាទខ្ញុំនឹងជ្រើសរើស channel បងប្អូនទាំងអស់គ្នាដើម្បីជួយ promote បងប្អូនបាទអញ្ចឹងអរគុណជួបគ្នានៅវីដេអូក្រោយ bye bye.